ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងនាំគ្នាមកធ្វើពោតចំហុយរបស់ខ្មែរយើងញ៉ាំម្ដងហើយពោតនេះគឺយើងអាចរកទិញនៅតាមផ្សារធម្មតាបានដែលយើងហៅថាផ្សារត្រីចំណែកឯការវេចខ្ចប់វិញគឺគេប្រើស្លឹកចេកតែប្រសិនបើបងប្អូនទាំងអស់គ្នាចង់ធ្វើពោតចំហុយញ៉ាំដោយខ្លួនឯងគឺបងប្អូនអាចប្រើចានដូចជាខ្ញុំដាក់ចំហុយបានចាអញ្ចឹងមុននឹងយើងចាប់ផ្ដើមសូមបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងដើម្បីឲ្យបងប្អូនយើងផ្សេងទៀតគាត់បានឃើញដែរហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននៅវីដេអូផ្សេងទៀតតោះឥឡូវគឺយើងចាប់ផ្ដើមមកធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវបកសម្បកពោតចេញហើយនឹងបេះរោមវាចេញឲ្យអស់ចំពោះផ្លែពោតវិញគឺបងប្អូនអាចប្រើជាពោតលឿងដូចខ្ញុំឬមួយក៏ប្រើពោតទូទៅធម្មតាក៏បានឥឡូវនេះពោតរបស់យើងគឺបានសម្អាតរួចរាល់ហើយនៅក្នុងនេះគឺខ្ញុំប្រើពោតចំនួន4ផ្លែធំអញ្ចឹងបន្ទាប់មកទៀតគឺយើងត្រូវយកពោតហ្នឹងទៅចិតយកសាច់សាច់ពោតផាន់យើងគឺបានចិតរួចរាល់ហើយអញ្ចឹងនៅក្នុងនេះគឺខ្ញុំប្រើពោត4ផ្លែល្ងលីងរួចចំនួន1ស្លាបព្រាបាយស្ករស2ស្លាបព្រាបាយម្សៅពោតឬក៏ម្សៅឆា4ស្លាបព្រាបាយខ្ទិះដូង4ស្លាបព្រាបាយអំបិលកន្លះស្លាបព្រាកាហ្វេនិងសាច់ដូងមុននឹងយើងអាចយកពោតទៅដាក់ចំហុយបានគឺយើងត្រូវយកសាច់ពោតដែលចិតរួចហ្នឹងមកដាក់ក្រឡុកនៅក្នុងម៉ាស៊ីនសិនប្រសិនបើបងប្អូនអត់មានម៉ាស៊ីនទេគឺបងប្អូនអាចប្រើត្បាល់បុកធម្មតាបានបន្ទាប់មកទៀតគឺយើងត្រូវចាក់ម្សៅឆាឬក៏ម្សៅពោតនឹងចូលទៅដែររួចហើយចាក់ខ្ទិះដូងហើយយើងត្រូវក្រឡុកសាច់ពោតនោះឲ្យវាឡើងម៉ត់ក៏ប៉ុន្តែមិនចាំបាច់ឲ្យវាម៉ត់ខ្លាំងពេកទេម៉ត់ត្រឹមតែ60ទៅ80%អីគឺល្មមហើយដូច្នេះចំពោះសាច់ម៉ត់របស់ពោតហ្នឹងគឺបងប្អូនអាចធ្វើទៅតាមការចូលចិត្តរៀងខ្លួនបានក្លុកសាច់ពោតរួចហើយគឺយើងត្រូវចាក់វាចូលទៅក្នុងកូនចានតូចបែបនេះដើម្បីយកវាទៅដាក់ចំហុយហើយបងប្អូនទាំងអស់គ្នាចាក់ចូលទៅក្នុងកូនចានហ្នឹងគឺមិនចាំបាច់ឲ្យពេញពេកទេព្រោះអីនៅពេលដែលយើងដាក់ចំហុយទៅគឺវាអាចហៀចេញក្រៅបានបន្ទាប់មកទៀតគឺយើងត្រូវដាក់ដាំទឹកមួយឆ្នាំងឲ្យវាឡើងពុះសិនចាំយើងដាក់ពោតរបស់យើងចូលទៅចំហុយទឹកយើងពុះហើយអញ្ចឹងយើងអាចដាក់ឆ្នាំងពោតនឹងចូលទៅហើយរយៈពេលក្នុងការចំហុយពោតនេះគឺអាចប្រើពេលរហូតដល់ទៅ20ឬក៏30នាទីបងប្អូនទាំងអស់គ្នាកុំភ្លេចយកក្រណាត់មករុំគម្របឆ្នាំងចំហុយរបស់យើងបើមិនអញ្ចឹងទេវានឹងមានចំហាយទឹកស្រក់ទៅលើសាច់ពោតរបស់យើងធ្វើឲ្យសាច់ពោតផុនយើងនឹងឡើងអៀចទម្រាំតែពោតឆ្អិនគឺយើងអាចឆ្លៀតពេលមកធ្វើល្ងស្ករសបានអញ្ចឹងជាដំបូងគឺយើងត្រូវយកល្ងដែលបានលីងរួចនឹងមកបុកឲ្យវាបែកបន្តិចសិនល្ងរបស់យើងបែកប៉ុណ្ណឹងទៅបានហើយមិនចាំបាច់ឲ្យវាម៉ត់ខៃពេកទេគ្រាប់ល្ងដែលខ្ញុំយកមកបុកនេះគឺលើសពី1ស្លាបព្រាបាយគឺទុកសកួរថាប្រសិនបើខ្វះខាតអីគឺយើងអាចថែមបានអញ្ចឹងបុករួចហើយគឺយើងដួសវាដាក់ចូលក្នុងចានរួចទុកមួយឡែកសិនបន្ទាប់មកទៀតគឺយើងត្រូវយកដូងរបស់យើងមកកោសយកសាច់ចំពោះដូងបងប្អូនអាចប្រើដូងបែបម៉េចក៏បានដែរប្រសិនបើបងប្អូនចូលចិត្តដូងខ្ចីគឺយើងអាចប្រើដូងខ្ចីបានបើមិនអញ្ចឹងទេបងប្អូនអាចប្រើដូងស្ទើរចាស់ចាឥឡូវនេះគឺយើងនាំគ្នាមកលាយស្ករសជាមួយនឹងល្ងរបស់យើងអញ្ចឹងយើងយកល្ងដែលយើងបានបុករួចហ្នឹងគ្រាន់តែចាក់ចូលទៅក្នុងស្ករសរួចហើយដាក់អំបិលកន្លះស្លាបព្រាកាហ្វេរួចកូរវាឲ្យសព្វជាការស្រេច
ពោតរបស់យើងគឺបានដាក់ចំហុយរយៈពេល25នាទីរួចហើយអញ្ចឹងពោតផាន់យើងនេះគឺឆ្អិនបានល្អមែនទែនយើងអាចញ៉ាំពោតនេះនៅពេលដែលវានៅក្តៅឬមួយក៏ទុកវាឲ្យត្រជាក់សិនក៏បានដែរនៅពេលដែលសាច់ពោតយើងត្រជាក់គឺវាខាប់ជាងនៅពេលដែលវានៅក្តៅដូច្នេះមុននឹងយើងញ៉ាំយើងគ្រាន់តែយកសាច់ដូងដែលយើងបានកោសរួចនឹងដាក់ពីលើពោតនឹងទៅរួចហើយគឺយើងដួសល្ងស្ករសដែលយើងបានលាយរួចនឹងដាក់ចូលទៅតាមការចូលចិត្តប្រសិនបើបងប្អូនចូលចិត្តផ្អែមគឺអាចដាក់ឲ្យច្រើនបានចាពោតចំហុយរបស់យើងគឺបានរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកភ្លក់ទាំងអស់គ្នាថាតើរសជាតិវាបែបម៉េចវិញសាច់ពោតរបស់យើងគឺឡើងខាប់ល្អមែនទែនចាវិធីធ្វើពោតចំហុយគឺមានតែប៉ុណ្្នឹងឯងអញ្ចឹងក៏សូមអរគុណចំពោះការមើលវីដេអូមួយនេះហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតជម្រាបលា